តម្លៃ39999បានឡានរូបរាងស្អាតអានបែបអនាគតកាលតែម្ដងភូមិទលីជិះគ្នា5-6ណាគឺអត់បញ្ហាដៃទ្វារលបលៀនកញ្ចក់ក្តាប់អូតូមានកាមេរ៉ា360ទៀតហើយខាងក្នុងមើលទៅគឺស្អាតពិនិត្យតបូលខាងលើគឺកញ្ចក់មកល្វែងលើតែម្ដង GMC គោម៉ូដែលនេះបំពាក់ដោយម៉ាស៊ីន1.5 turbo កម្លាំង horsepower 177 horsepower ជាមួយកម្លាំងរបូ270 newton meter បំពាក់ដោយប្រអប់លេខ7វគ្គ WDCT សម្រាប់ ຕົ້ມហុំឡានគឺគិតថាសម្រាប់បដោយហ្នឹងបងប្អូនបាទបដោយគវាដល់ទៅ4680មីលីម៉ែត្របាទហើយតឹងគឺ1900មីលីម៉ែត្ររីឯកម្ពស់1600 70មីលីម៉ែត្របាទហើយគោកហៀងបងប្អូនមើលទៅនិយាយរួមទៅគឺស្អាតខ្លាំងមែនទែនឥឡូវខ្ញុំមកជួយបងប្អូនយក around មើលមជុំថារថយន្តនេះគឺស្អាតប៉ុណ្ណាសម្រាប់ខ្ញុំទៅគឺកំពោះមួយម៉ាយចិត្តបងប្អូនអាចភាពភាពបានអញ្ចឹងណាហើយការ design ខាងមុខគင်ណាដូចរថយន្តអនាគតតកាអញ្ចឹងហើយភ្លើង day time គាត់គឺទាំងមុខហើយគឺទាំងក្រួយទៀតនិយាយរួមទៅជីកតាមផ្លូវខ្ញុំឃើញនិយាយថានឹងមានគេមើលច្រើនមែនទែនបាទអានេះខាងចំហៀងដៃទ្វីគឺលັບលៀនបងប្អូននិយាយរួមទៅ zoom zoom អត់មាត់ កូតខាំងក្រោយយោយូមទៅខ្ញុំស្ឡាញ់កូតខាំងក្រោយក៏ខ្លាំងដូចខាងមុខដែរបាទបើ stop យូមទៅ stop នោះគឺឆេះរហូតដែរបាទនឹងហើយនៅលើផ្លូវពេលថ្ងៃក៏វាឆេះរហូតដែរយើងអាចបើកវាបានអញ្ចឹងណាហើយកូតខាំងក្រោយបំពេកដោយកូតអូតូបងប្អូននិយាយខាំងក្រោយគឺកូតទលាច្រើនណាស់ចាំមើលខ្ញុំចូលទាំងក្រោយបងប្អូនមើលនេះបងប្អូននិយាយយូមទៅកូតខាំងក្រោយគឺធំទៅលឿនដាក់អវ៉ាន់ម៉ានច្រើនមែនទែនតិចទៀតយើងមកនាំបងប្អូនទៅមើលខាងក្នុងថាវាមាន option ទៅលើអីគេខ្លះ តែខ្ញុំមើលទៅវា surprise សម្រាប់រថយន្តនេះ impression ខ្ញុំឃើញក្នុងខ្ញុំមានអារម្មណ៍ថា wow តែម្ដងឥឡូវខ្ញុំមកបងប្អូនមើលខាងក្រួយមុនណាខាងក្រួយបងប្អូនមើលឡេករូមខ្ញុំសល់តែជាអាមវាហើយកញ្ចក់ហើយកញ្ចក់គឺបើកដល់ខាងក្រោចតែបើកអត់បានកញ្ចក់ហ្នឹងណាបាទគឺវាគ្រាន់តែថាវាមានកញ្ចក់មកល្វែងលឺចឹងណាបាទមកប្រទេសជោគគ្នាហ្មងតែបើកអត់កើតទេបាទអូខេហ្នឹងទៅហុំហើយសម្រាប់ម៉ាស៊ីនវិញគឺការរៀបចំមកគឺមានລະດັບសមតោះមានសម្ដាប់ធ្នាប់ល្អមែនតើនេះមិនស បាទមសិទ្ធរបស់ GSC ផ្ទាល់តែម្ដងអូខេបាទនោះ logo GSC នៅលើហ្នឹងណាបាទអូនិយាយហូមទៅអែមហ្មងហើយនេះកាមេរ៉ាខាងមុខហើយនឹង logo GSC បាទហើយនេះគឺយ៉ាន់កង់បាទទំហំ20អ៊ីញយ៉ាន់កង់ឡើងស្ទាវហ្មងហឹមហើយកញ្ចក់គឺបែបតកណថាក្តោបអូតូហើយមានកាមេរ៉ានៅខាងនឹងសងខាងបងប្អូននេះក្តោបជិញក្តោបចូលហ្មងបាទហើយដៃទ្វាវិញគឺលឹបលៀនណាបងប្អូននេះវូបាទចាក់សោវិញជឺប អូយអែមហ្មងបាទហើយនេះតុកខាងក្រួយបាទរូបរាងខាងក្រួយនេះអឺថៃពពុះសម្ងំផ្លោះបាទគាត់ថាឆ័ងក្របនោះគឺគេដាក់តុបតែងទេគាត់ថាយើងអោតមើលបាតក្របនេះគឺខើញហើយបាទនេះ logo GSC បាទនំចូលដល់ THG ក្របបាទហើយខាងក្រួយគឺមាន sensor 4ក៏បងប្អូនសម្រាប់ជំនួយការជោចចោតចឹងណាបាទនេះគឺជើងក្របនេះបងប្អូនគេកំពុងសម្ងំថា2មិញគឺវាចេញបែបហ្នឹងបាទកំពុងសម្ងំ2អូខេហើយហូបគ្រៀងបិញនិយាយហូមទៅខ្ញុំឃើញនិយាយថា ឃើញនៅក្រៅគឺដឹងតែទប់អារម្មណ៍មិនបានហ្មងហើយស្ព័យលើខាងលើហ្នឹងបាទ អូញាក់សាច់ហ្មងគឺជួយច្រែងខចោលណានៅពេលដែលយើងបើកល្បឿនលឿនចឹងណាបងប្អូនបាទឥឡូវយើងមកមើលខាងក្នុងម្ដងនេះខាងក្នុងពាក់ដោយពូកស្បែកក៏ឲ្យអូតូបាទនេះក៏ឲ្យអូតូហ៎បងប្អូនបាទងាយស្រួលក្នុងការយើងសារ៉េចឹងណាហើយកញ្ចក់គឺអូតូទាំង4ហើយកន្លែងនោះកន្លែងបត់បើកទ្វារណាខាងលើនេះជាមួយគេបាទបើកបត់បើកទ្វារក៏លយដែរបងប្អូនតើនៅបាទនេះកន្លែងដកដបទឹកបាទអូខេដាក់ដបទឹកបានច្រើនណាងាយអូខេហើយនេះកន្លែងសារ៉េទៅ នឹងហ្នឹងបន្ទាប់មកយើងឲ្យមើលកន្លែងមានខ្សែដាក់លេខបាទហើយមានខាងដែលអេលិចនិចហើយកន្លែងដាក់ដបទឹកនិយាយរួមទៅឡាននេះខ្ញុំសង្កេតឃើញថាកន្លែងដាក់ដបទឹកច្រើនមែនទែនហ្មងបាទនេះអ অপ សិនពិសេសហើយនេះបងប្អូន LED Gaping AC ក៏ដូចជា Radar Cruise Control ចាប់កឡុងផ្លូវគឺមានលំនឹងស្រាប់ឲ្យយើងបាទមួយ set មកហ្មងហើយមានកន្លែងស្រី Volume ចឹងហ្នឹងណាហើយខ្ញុំនឹងបង្ហាញចំណុចអេក្រង់ថាលើនេះអីខ្លះបាទមាន Spot Mode មាន Comfort មាន Eco Mode ទៀតបាទនេះគឺខ្ញុំកំពុងស្រែកនេះបាទ ហើយយើងចំណុចពិសេសហ្នឹងខាងហ្នឹងក៏មានក្កៃត្រជាក់ដែរអូចំណុចនេះគឺចំណុចដែលខ្ញុំតៃនិយាយថាគឺផាសុកភាពខ្លាំងណាបងប្អូនបាទហើយនេះពេលយើងដោស្ពត mode អីវាចេញមកនេះកលែងក្កៃត្រជាក់ហើយក្កៃត្រជាក់ខ្យល់ហ្នឹងគឺមិនមែនមានតែមយហៀងណាបងប្អូនមានសងខាងមិនមែនមានតែហៀងទេបាទនេះគឺកុងទ័រគេបាទនៅមាន mode ច្រើនក្នុងហ្នឹងណាព្រោះវាជាប្រភេទកុងទ័រ digital ណាយើងចង់បាន mode មួយយើងសេរេទៅតាមហ្នឹងទៅហើយសម្ពីតកង់គឺមើលបានទាំង4បាទនេះគឺកលែងសេរេសេតនៈភាព បាទនេះអូយឹមចង់មើលអីក៏បានដែរបងប្អូននេះគេមានប្រព័ន្ធដែលយើងអាចឲ្យមើលច្រើនបាទអូខេហើយសម្រាប់វាកូតវិញកាន់មកគឺ អុយតនសុវ៉ារ៉ានគ្រីយុំទៅខ្លាំងខ្លាំងកោចជាតិមកពេលយើងកັນបាទអូខេក៏ចាប់មើលគ្រោយអត់មានចំណងផ្លាទេណាហ្នឹងណាបាទអូខេហើយមើលខ្ញុំអុយពីគ្រោយមកក៏ចាប់មកលវេងសម្ាយមើលបងប្អូនបើយើងជីកទៅលើបោកកោអីបាទឡានភ្នំកលែនឡានអីឃើញថាទិសពិសេសអីมันដឹងជាតិយ៉ាងណាឯងបាទនេះអុបសិនពិសេសពិសេសមានចាប់ផ្លាក់សញ្ញាចរាចរទៀតបាទ Land Dispatcher អីហ្នឹងបាទហើយមាន Apple CarPlay បាទក៏ដូចជា Android Auto ក៏មានដែរករណីតាម Carplay Link សំដោះ Car Link មិញហ្នឹងណា បាទនេះកន្លែងដាក់អវ៉ាន់ហើយបងប្អូនមើលខាងក្រោយនេះនៅពេលដែលខ្ញុំបាក់ក៏ចោលឃើញថាស្រស់ស្អាងមែនទែនហើយមានម៉ាស៊ីនចាក់នៅខាងក្រោយហើយស្រេចទៀតហើយហ៊ុនសាក់ក៏មានមកដែរបាទអូខេហើយឥឡូវយើងទៅមើលមានពងសម្បត្តិធៀបបាទដូចជាពងសម្បត្តិធាតាខ្ញុំចាំប្រហែលជា6គ្រាប់ខ្ញុំមកច្បាស់កន្លែងហ្នឹងណាបាទហើយទម្ងន់ឡានគឺ1540គីឡូដាក់ ច <mile> <laughs> <coughs> <coughs> you know, <laughs> sure <laughs> ំនួន right? ស like ាំងបាន55លីត្រហើយគូតខាងក្រោយខ្ញុំវោះដៃឲ្យបងប្អូនមើលបងប្អូនអាចស្មានបានថាវាទំហំប៉ុណ្ណាហើយមានកង់សាគូមានអីមកស្រាប់ទៀតចឹងបាយកង់នេះយើងអត់បារម្ភទេណាបាទអូខេនេះគ្រឿងធូលីគេមានមកមួយ set តែម្ដងបងប្អូនបាទហើយនេះកន្លែងបជាគូតគេហ្នឹងណាអូបတ်ថាហើយបាទនិយាយខ្ញុំទៅហុកហៀងគឺនិយាយខ្ញុំទៅនិយាយថាមិនបាច់ទេបងប្អូនមើលលូនឯងបាទអូខេហើយមានច្រើនពតបងប្អូនអាចជ្រើសរើសបានណាមាន5ពតតែបងប្អូនអាចជ្រើសរើសអញ្ចឹងអរគុណសម្រាប់ សម្រាប់បងប្អូនត្រូវការស្កុតការពារទឹកឆ្នាំក៏ដូចជា UV ការពារកម្ដៅថ្ងៃអាចតកតងហានបៃកូសាការាយើង Film Station បានចុះតម្លៃ15%ជូនសមាជិកបាទតែមានស្កុត Maji Haukala ក៏ដូចជា Glass Tin ដែលនាំចូលមកពីប្រទេសកូរ៉េស្កុតយើងគឺមានសភាពថាស្វិតខ្លាំងមែនតើបងប្អូនហើយសម្រាប់ UV Wing សំតោះសម្រាប់ UV Wing គឺការពារកម្ដៅថ្ងៃតាំងពីថ្ងៃតទៅថ្ងៃក៏ដូចជាធ្វើឲ្យយើងមើលផ្លូវច្បាស់នៅពេលយប់